ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 99.5 ជាទីស្រឡាញ់ខណៈពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងមានប្រធានបទថ្មីមួយទៀតដែលតកតងជាមួយនឹងឃុំនិងពោះចង់ដឹងថាតើអត្ថបទនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅមានបញ្ហាខ្លះបរោះជាឪពុកជាអ្នកចេញមុខដោះស្រាយឧទាហរណ៍ថ្មីថ្មីនេះកូនកូនរបស់ខ្ញុំបានឃើញឃុំចូលទៅធ្វើសម្បុកនៅក្នុងប្រឡោះក្នុងរៀនហានខាងមុខផ្ទះយើងខ្ញុំក៏បានយកថ្នាំបាញ់ដេញសត្វល្អិតមួយកំប៉ុងចេញទៅប្រយុទ្ធនឹងពួកវាខ្ញុំក៏ត្រូវឃុំតិចប្រមេខ្ញុំមិនចូលចិត្តឲ្យសត្វល្អិតតិចនោះទេប៉ុន្តែខ្ញុំសុខចិត្តឲ្យខ្លួនឯងឈឺសាច់ជាជាងឲ្យប្រពន្ធកូនត្រូវសត្វល្អិតតិចនិយាយរួមការថែរក្សាសុខុមាលភាពរបស់គ្រួសារខ្ញុំគឺជាការងារចម្បងរបស់ខ្ញុំកូនគោរបស់ខ្ញុំយល់អំពីតម្រូវការនេះហើយពួកគេក៏បានរំពឹងឲ្យខ្ញុំជួយបំពេញពួកគេទុកចិត្តថាខ្ញុំនឹងការពារពួកគេឲ្យរួចពីការអ្វីដែលពួកគេភ័យខ្លាចក្នុងបទគម្ពីរម៉ាថាយចំពុកទី7បានបង្រៀនថាយើងក៏គួរតែទូថ្វាយអំពីតម្រូវការរបស់យើងដល់ព្រះជាម្ចាស់ផងដែរដោយទុកចិត្តថាទ្រង់នឹងឆ្លើយតបការទូសូមរបស់យើងដើម្បីបញ្យល់អំពីរឿងនេះព្រះយេស៊ូវបានមានព្រះបន្ទូលប្រៀបធៀបថាក្នុងពួកអ្នករាល់គ្នាបើកូនសូមនំប៉័ងតើនឹងមាននរណាឲ្យដុំថ្មដល់វាឬបើវាសូមត្រីតើនឹងឲ្យពស់វិញឬអីសម្រាប់ឪពុកម្ដាយដែលមានក្តីស្រឡាញ់ប្រកាសជាដឹងច្បាស់ថាតើត្រូវឆ្លើយដូចម្ដេចចំពោះសំណួរនេះប៉ុន្តែព្រះយេស៊ូវបានមានព្រះបន្ទូលឆ្លើយតែម្ដងដើម្បីជំរុញចិត្តយើងកុំឲ្យអស់ជំនឿចំពោះសេចក្តីដ៏សប្បុរសរបស់ព្រះបិតានៃយើងក៏ដូចជាទ្រង់បានមានប្របន្ទូលថាចុះបើអ្នករាល់គ្នាដែលអាក្រក់អ្នកចេះឲ្យរបស់ល្អដល់កូនខ្លួនដូច្នេះចុះចំណងបើព្រះបិតានៃអ្នកដែលទ្រង់គង់នៅស្ថានសួគ៌ទ្រង់នឹងប្រទានរបស់ល្អមកដល់អ្នកដែលសូមទោះជាយ៉ាងណាក៏ដោយខ្ញុំត្រូវស្រឡាញ់កូនកូនរបស់ខ្ញុំកាន់តែខ្លាំងឡើងថែមទៀតប៉ុន្តែព្រះយេស៊ូវបានមានប្របន្ទូលច្បាស់ថាសូម្បីតែសេចក្តីស្រឡាញ់របស់ពុំម្ដាយល្អបំផុតនៅលើផែនដីក៏នៅតែមិនអាចប្រៀបផ្ទឹមនឹងក្តីស្រឡាញ់របស់ព្រះជាម្ចាស់បានឡើយយើងអាចពឹងផ្អែកព្រះបិតានៃយើងសម្រាប់ការអ្វីគ្រប់យ៉ាងដែលយើងត្រូវការអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ